សួស្តីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ដោយបងប្អូនសិស្សានុសិស្សនិស្សិតដែលតែគាំទ្រពាក់ព័ន្ធទៅនឹងប្រធានបទរបស់ ESP Education របស់នេះខ្ញុំតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនដោយប្រិយមិត្តពាក់ព័ន្ធទៅនឹងប្រធានបទកំណត់ពុម្ពអក្សរខ្មែរក្នុងកម្មវិធី Telegram ដែលផ្សាយលេខថាឆេងខ្មែរ Phone in Telegram អូខេអញ្ចឹងមុននឹងឈានចូលទៅដល់ការបកស្រាយក្នុងសារបានអស់បាយជាដំបូងសំណូមពរសូមបងប្អូនក៏ដូចប្រិយមិត្តជួយ Subscribe ឬជាបណ្ដឹង Channel ESP Education ដើម្បីទទួលបាននូវវីដេអូចំណេះដឹងដែលគិតថ្លៃតាមរយៈ Channel របស់នេះខ្ញុំផ្ទាល់អូខេបញ្ជាក់ផងដែរ ESP Education គឺមានលេខទំនាក់ទំនងតែមួយខ្សែពុតណាសូមបញ្ជាក់ណាខុសពីនឹងគឺមិនមែនជាលេខរបស់ក្រុមESP Education ទេគឺ012 28 9363អូខេអញ្ចឹងយើងចូលទៅកាន់ប្រធានបទរបស់យើងវិញម្ដងពាក់ព័ន្ធទៅនឹងកម្មវិធី Telegram អ្នកទាំងអស់គ្នាដឹងហើយថាជួបបញ្ហាពេលដែលយើងដំឡើងកម្មវិធីនៅលើ desktop គឺអ្វីដែលជាបញ្ហាចម្បងគឺ font ខ្មែររបស់យើងពេលខ្លះវាអត់ support គ្នាជាមួយនឹងម៉ាស៊ីនរបស់ laptop របស់យើងផ្ទាល់អញ្ចឹងយើងតម្រូវយើងធ្វើការកែតម្រូវទៅលើ font របស់វាដើម្បីឲ្យអក្សរវា support ជាមួយនឹង font នៅលើ computer របស់យើងណាអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចូលទៅកន្លែងនេះចំពោះtaskbar របស់យើងគឺយើងចុចកន្លែង option start ឬក៏ window ណា window ឬក៏ window keyboard យើងអ្នកទាំងអស់គ្នាអាចចុចទៅលើវាហើយបន្ទាប់មកអ្នកទាំងអស់គ្នាវាពាក្យថា registry editor ណាឬក៏វាយសតកាត់ពី3ម៉ាត់ហ្នឹងចេញណា registry editor ណាទាំងអស់គ្នាបន្ទាប់មកទៀតនៅពេលដែល load mistake បែបនេះបើសិនបើមាន load យើងចុចប៊ូតុង yes ប៉ុន្តែបើអត់ទេវាដំណើរការទៅរលូនប៉ុន្តែជាទូទៅវាចុចវានឹងសួរយើងចុចប៊ូតុង yes ទៅណាអូខេអញ្ចឹងមកដល់ទីនេះអ្នកនរគ្នាពាក់ព័ន្ធទៅនឹង computer របស់យើងគឺមានប្រភេទ H key class root H key current user H key local machine H key user ហើយនិង current configuration ណាអញ្ចឹងតកតងទៅនឹងអ្វីដែលយើងត្រូវការទៅគឺតកតងនឹង H key local machine ណាគឺតកតងទៅនឹងការកំណត់ទៅលើម៉ាស៊ីនរបស់យើងអញ្ចឹងចុចកន្លែងសញ្ញាព្រួយនេះមកណាបន្ទាប់មកទៀតអ្នកទាំងអស់គ្នារកពាក្យថា software ណាចុចកន្លែងសញ្ញាព្រួយមុខពាក្យ software ហ្នឹងបន្ទាប់មកទៀតអ្នកទាំងអស់គ្នា scroll ចុះមកខាងក្រោមណារួចរកពាក្យថាMicrosoft ណា Microsoft នេះណាគឺកន្លែងហ្នឹងអ្នកនរគ្នាចុចព្រួយមក Microsoft ហើយបន្ទាប់មកទៀតអ្នកនរគ្នាចុចទៅរក Windows Net ណាឬក៏ចុចចោលមួយហើយចុចពាក្យ keyboard ហ្នឹង W នោះរត់មករកអក្សរ W ហើយអ្នកនរគ្នា scroll មករក Windows Net របស់យើងដែលមានអក្សរកាត់ Windows NT ណា Windows NT នេះចុចកន្លែងសញ្ញាព្រួយបន្ទាប់មកអ្នកនរគ្នាឃើញ current version អ្នកនរគ្នាចុចសញ្ញាព្រួយទីកន្លែង current version ណាអូខេបន្ទាប់ពីចុច current version ហើយអ្នកនរគ្នារកពាក្យថា font substitution ណាអូខេខ្ញុំរក selection ណានេះ font substitute ណាអូខេ font substitute នេះអ្នកនរគ្នារកកន្លែងតាក់ទងទៅនឹង MS cell DL G2 នេះណាទាំងអស់គ្នាបើសិនមកអ្នកនរគ្នាមានការលំបាកអ្នកនរគ្នាមើលកន្លែងនេះណាយើងចូលកន្លែងregistry editor ហើយយើងយក H key local machine នេះទៅណានេះគឺយើងអាចថាជា location របស់វានៅក្នុង computer អូខេឥឡូវខ្ញុំចូលមកដូរ font សិនអញ្ចឹង font របស់វាគឺចូលតោហូម៉ាតាហូម៉ាអញ្ចឹងយើងបដូរយើងចុចវា double click លើវាមកខាងឆ្វេងណាពីរដងមកអញ្ចឹងវានឹង load កន្លែងនេះអញ្ចឹងអ្នកនរគ្នាត្រូវការ font ដូរ font ណានេះណាដូរ font ហ្នឹងអញ្ចឹងដើម្បីដឹងថាតើ computer របស់យើងឬ laptop របស់យើងមាន font នេះខ្លះអញ្ចឹងអ្នកនរគ្នាអាចចុចទៅក្នុងកម្មវិធី Word ចុចលើ Word កម្មវិធី Word របស់ Microsoft Word របស់យើងមកណាបន្ទាប់មកអ្នកនរគ្នាកន្លែងនេះ font យើងណាយើងឆ្លាញ់ font ខ្មែរមួយណាគឺអ្នកនរគ្នាឆ្លាញ់ខ្មែរ OS សៀមរាបអ្នកនរគ្នាចុចខ្មែរ OS សៀមរាបមកហើយបើអ្នកនរគ្នាចង់តេស្ត keyboard យើងអាចតេស្តអក្សរយើងស្អីទៅអ្នកនរគ្នាតេស្តមកលើឯកសារអក្សរហ្នឹងយើងឆ្លាញ់ទៀតឆ្លាញ់អ្នកនរគ្នា control នេះកន្លែង font របស់យើងកន្លែង home ហ្នឹងយើង copy តែម្ដងណា copy មកបន្ទាប់មកទៀតអ្នកនរគ្នាចូលទៅ registry editor របស់យើងវិញហើយកន្លែងតាហូម៉ាហ្នឹងអ្នកនរគ្នាផាសចេញមកណាផាសមកយើងចុចប៊ូតុង OK អញ្ចឹងនេះកន្លែង MS cell DLG2 យើងគឺបដូរពីតាហូម៉ាមកខ្មែរ OS សៀមរាបអញ្ចឹងពាក់ព័ន្ធទៅនឹងការកែតម្រូវនេះគឺសាមញ្ញងាយស្រួលមែនទែនហើយគឺថាពេលដែលយើង save ហើយ Telegram យើងនៅតែអក្សរតូចណាអញ្ចឹងតម្រូវឲ្យយើង restart ណា restart computer សិនណាពេលយើងរៀបចំហើយយើងបិទហើយយើង restart computer ណាអញ្ចឹងបញ្ជាក់ម្ដងទៀតមុននឹងបញ្ចប់គឺអ្នកនរគ្នា complete ណា
location មកវាគឺអ្នកនរគ្នាចូលទៅក្នុង registry ណា registry editor ណាចូល Windows ហើយចុច registry editor បន្ទាប់មកចុចកន្លែង H key local machine បន្ទាប់មកទៀតចុចពាក្យថា software បន្ទាប់មកទៀតគឺ Microsoft ហើយរកពាក្យថា Windows Net បន្ទាប់មកទៀត current version ហើយនឹងចុងក្រោយបំផុតគឺ phone substitute ហើយយើងរកកន្លែង MS cell DL2 នេះណា DLG2 នេះដើម្បីធ្វើការផ្លាស់ប្ដូរ font ហើយចំពោះ font ដូចខ្ញុំប្រាប់អញ្ចឹងគឺអាចរកតាមរយៈកម្មវិធី Microsoft Word ណាអូខេអញ្ចឹងអ្នកគ្រូបិទប៉ុណ្ណឹងហើយអញ្ចឹងយើងrestart កុំព្យូទ័រទៅណានេះរបៀប restart ទាំងអស់គ្នាចុចទៅរកពាក្យថាកន្លែង power នេះណាចុចមកយើងរកពាក្យ restart នេះណា restart នេះចុច restart នេះយើងបើកកម្មវិធីកុំព្យូទ័រឡើងវិញទៅពណ៌នៃការ font របស់យើងនឹងបដូរខ្លះណានឹងផ្លាស់ប្ដូរតែម្ដងអូខេអញ្ចឹងចំពោះ ESP Education របស់នាងខ្ញុំគឺមានវគ្គសិក្សាពាក់ព័ន្ធទៅនឹងកម្មវិធី Book P3 វគ្គសិក្សាខ្លីគណនេយ្យកម្មវិធី Corrector កម្មវិធី Adobe Photoshop SPM Miniature និង Stata ដែលជាកម្មវិធីប្រើប្រាស់សម្រាប់ design ក៏ដូចជាកម្មវិធីសម្រាប់គ្រប់គ្រងទៅលើជំនាញគណនេយ្យនិងកម្មវិធីវិភាគទៅលើទីផ្សារក៏ដូចជាគម្រោងផ្សេងៗផងដែរចំពោះជំនាញវគ្គខ្លីផ្សេងៗអ្នកទាំងអស់គ្នាអាចទំនាក់ទំនងផ្ទាល់ជាមួយនឹងខ្ញុំដើម្បីសាកសួរព័ត៌មានតាមរយៈលេខទូរស័ព្ទតែមួយគត់គឺ012 28 9363ណាលេខ Telegram ក៏លេខហ្នឹងដែរហើយបើសិនបើមានបញ្ហាទំនាក់ទំនងដោយខុសប្រការណាមួយសូមខន្តីអភ័យទោសផងណាមិនមែនជាក្រុមការងារខ្ញុំទេគឺដោយសារ Facebook បណ្ដាញសង្គមខ្ញុំត្រូវបាន hack ដែរណាអធិស្ឋានផងសូមជម្រាបដល់ប្រិយមិត្តឬបងប្អូនសិស្សានុសិស្សបើសិនជាមានការទំនាក់ទំនងក្រុមការងារពី ESP Education ទៅខុសប្រក្រតីហ្នឹងគឺជាបញ្ហាផ្សេងណានាងខ្ញុំគឺមិនមានការមានន័យថាមិនមានគំនិតបោកប្រាស់អីផ្សេងៗទេគឺខ្ញុំផ្ដល់តែសេវាអប់រំហើយមួយចំនួនខ្ញុំចែករំលែកហើយចំពោះប្រិយមិត្តដែលមានសម្ដានចិត្តចង់ចូលរួមជួយក៏ដូចជារួមចំណែកឧបត្ថម្ភអាចធ្វើការ support ខ្ញុំតាមរយៈការតាមធនាគារ ABA ផងដែរណាដែលមានគណនីធនាគារនៅជាប់នឹងអេក្រង់ផ្ទាល់តែម្ដងណាហើយមួយរយៈនេះខ្ញុំសូមអធិស្ឋានដែរដោយសារ laptop ខ្ញុំជួបបញ្ហាខ្ញុំមានបញ្ហា laptop ខ្ញុំខូចណាអញ្ចឹងមិនសូវបានចេញជាវីដេអូទេអញ្ចឹងសូមអធិស្ឋានពីសំណាក់ប្រិយមិត្តក៏ដូចជាបងប្អូនសិស្សានុសិស្សផងដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយហើយក៏សូមខន្តីអភ័យទោសរាល់កំហុសឆ្គងផងដែរអរគុណច្រើនជួបគ្នាវីដេអូក្រោយទៀតបាយបាយ